ណាថាម៉ែស្អប់ខ្ញុំអឺមិនមែនទេអាចនិយាយបានថាស្អប់ណាស់តែម៉ែកុំភ្លេចណាថាពេលនេះកូនម៉ែកំពុងតែពិបាកម៉ែចង់ឆោតដៃមើលកូនពិបាកអញ្ចឹងហ៎ម៉ែវាពិបាកក៏ព្រោះតែវាជ្រើសរើសខ្លួនឯងយើងប្រាប់វាហើយថាផ្លូវដែលវាដើរនេះគឺជាផ្លូវឋាននរកវាមានពពួកស្រីថោកទៀតតែវានៅតែជ្រើសរើសផ្លូវឋាននរកអញ្ចឹងហើយទៅយើងអស់វាមិនមកម៉ែឆ្នាំងមិនក្តៅផងមកក្តៅក្របទៅវិញប្រពន្ធដើមគេមិនទាំងថាស្អីផងម៉ែត្រឹមតែជាម៉ែមកចេះស្អីដែរហ៎ម៉ែណែខ្ញុំស្អីជើងល្អមនុស្សស្រីខោកទៀបដូចជានឹងឯងនេះវាមិនសមឲ្យប្រពន្ធដើមគេមកខលខ្លាយទេទៅនឹងឯងឆាប់ចេញទៅឆាប់ចេញពីផ្ទះយើងឲ្យផុតទៅយើងមិនខ្វល់ថានឹងឯងនឹងកាត់ស្អីទេតែនឹងឯងត្រូវតែចេញឲ្យផុតពីផ្ទះយើងខ្ញុំមិនទៅខ្ញុំក៏ជាប្រពន្ធបងរាយម្នាក់ដែរខ្ញុំប្រពន្ធដើមវាបានលុយខ្ញុំក៏ត្រូវតែបានលុយស្មើវាដែរឆាប់ឲ្យលុយខ្ញុំលៀមណាលុយដែលខ្ញុំធ្វើជាប្រពន្ធបងរាយណាម៉ាឆាប់ឲ្យណាឲ្យណាឯងចង់បានលុយឯងហ៎មួយជីវិតឯងនេះកូនសង្ឃឹមថាបានលុយពីយើងមិនកាក់មិនសេនឯងក៏ដោយសារអីដោយសារតែចរិតនឹងឯងនឹងវាចរិតស្រីថោកទៀតវាស្រីមុខក្រាស់វាស្រីកញ្ជើធ្លុះចាយលុយមិនចេះកាត់ណែនឹងឯងដើរខ្ចីលុយគេយកមកចាយខ្លួនប្រមាថសមត្ថភាពខ្លួនឯងដោយសារតែបែបហ្នឹងទៅយើងមិនឲ្យកូនយើងយកនឹងឯងធ្វើជាប្រពន្ធហើយកូនរបស់យើងនេះវាចូលចិត្តខ្លាំងណាស់វាចូលចិត្តរបស់ដែលស្អីស្អីរបស់ដែលរួយរលួយចឹងហើយទៅវាគិតមិនផុតយើងក៏បណ្ដោយវាតាមកម្មវាទៅមនុស្សស្រីរងមងតែងតែធ្វើជាគំរូបង្ហាញភាពតស៊ូនៅក្បែរខ្ញុំក្រុមស្ថានភាពទូលអអាក្រង់មិនដែលបាត់មុខទៅណាបើរំមើលថែរក្សាគុណគឺជាអ្នកម្នាក់ដ៏អង្គតែម៉ែខ្ញុំអត់បាយទេខ្ញុំស្រឡាញ់ធីតាឯងស្រឡាញ់វាឯងមិនមើលហ៎វាតើតែអាយុប៉ុណ្ណឹងវាអាចជាក់លុយគេអញ្ចឹងហើយគេមើលងាយឯងគេដៀលក្បាលឯងឯងនៅចង់បានវាទៀតហ៎យើងមិនឲ្យឯងយកវាជាដាច់ខាតហើយបើមិនជាឯងយកវាអនាគតឯងនឹងទៅជាយ៉ាងណាទៅហ៎ឬធីតាជាក់គេខ្ញុំដឹងតើតែនេះធីតាគ្នានៅក្មេងគ្នាមិនតោះចេះគិតវែងឆ្ងាយទេអើ
វានៅថ្ងៃវាអត់ចេះគិតវែងឆ្ងាយទេបន្តិចទៀតវាធំយ៉ាងណាវាចេះគិតវែងឆ្ងាយវាច្បាស់គេដល់ណាដល់ណីទៅហាមប្រាច់គឺឯងមិនអាចយកវាបានទេយើងបានរៀបចំកូនកំងគេសម្រាប់ឲ្យឯងហើយឯងចាំទៅចោះការតាមយើងទៅណែកូនកូនគេគេក្រមែនប៉ុន្តែគេមានវិញ្ញាណណាកូនខ្ញុំមិនស្រឡាញ់អាណាទេហើយពីទីដើមអានៅជាមួយគ្នាតែបន្តិចទៀតទៅស្រឡាញ់ឯងហាមហើយហាមទៀតហាមដាច់ខាតឯងមិនអាចយកវាបានទេម៉ែម៉ែមិនតោះដូរកៅចូលសម្រានទេឯងយើងតំបងជីឲ្យមិញហ្នឹងយើងកំពុងតែគិតថាទៅសម្រាប់ដែរហ្នឹងម៉ែបារម្ភពីរៀលមែនយើងមិនបានបារម្ភស្អីពីវាទេពួកវាក្បាលកាចាស់អស់ហើយហើយនិយាយអីក៏មិនចេះស្ដាប់គ្នាដែរវាចង់តាណាធ្វើស្អីក៏វាទៅទៅហើយរឿងអារាក៏អញ្ចឹងដែរបើវាមិនព្រមរៀបការតាមមនុស្សស្រីដែលម៉ែរកឲ្យវាទេវិចង់ទៅធ្វើស្អីក៏វាធ្វើទៅហើយរាយក៏អញ្ចឹងដែរបើវិចង់ទៅនៅជាមួយមីស្រីហ្នឹងក៏ឲ្យវាទៅទៅយើងមិនខាត់ខៀងស្អីវាទៀតទេតែសម្រាប់ឯងត្រូវទៅនៅធ្វើកូនភាសាយើងរហូតគ្មានការលែងលះស្អីទាំងអស់ខ្ញុំអរគុណម៉ែដែលស្រឡាញ់ខ្ញុំដូចជាកូនដូចជាចៅມັນចំបាច់អរគុណអីយើងទេតែបើចង់អរគុណយើងខំតែប្រឹងរកស៊ីទៅហើយມັນចំបាច់ទៅសម្រក់ទឹកភ្នែកដោយសារអាចង្រៃរាយនឹងទីទេតែខ្ញុំយំនេះគឺខ្ញុំយំនឹករៀលរាល់ថ្ងៃបានគេនៅផ្ទះជួយធ្វើការងារផ្ទះខ្លះមានសម្លេងអ៊ូអរនៅក្នុងផ្ទះប៉ុន្តែឥឡូវផ្ទះយើងស្ងាត់ទៅມັນចំបាច់បារម្ភពីវានឹកវាឯងព្រោះថាវាគឺជាក្មេងក្បាលរឹងនិយាយស្អីមិនចេះស្ដាប់ទេវាចង់ធ្វើអីក៏ធ្វើទៅសម្រាកទៅយប់ហើយជប់សិនម៉ែម៉ែចង់ឲ្យខ្ញុំខលតារៀលអត់ខ្ញុំខលតាគេលើកហើយខលតាវាធ្វើស្អីយើងមិនចង់ស្ដាប់ឮសំឡេងវាឯងស្ដាប់ឮសំឡេងវាពេលណានាំឲ្យយើងក្តៅក្រហាយពេលហ្នឹងព្រោះវាគឺជាក្មេងក្បាលរឹងនិយាយស្អីមិនចេះស្ដាប់ទៅឆាប់ទៅសម្រាកទៅយប់ហើយយើងក៏ទៅសម្រាកដែរម៉ែម៉ែមកបកាយលះអារម្មណ៍
ធ្វើមកយ៉ាងបើគេប្រជុំពីការងារនេះមិនអីទេយ៉ាងណាក៏មានផ្សេងតែខ្វាយដែរបងតោះបានបើកទេចាំមើលល្ងាយសិនទៅចាំបងបើកបានចាំបងយកទៅឲ្យស្អីគេបងមិនតាន់បើកទេគាត់តែខ្ចីមេបងទៅគាត់ខ្ញុំតែខ្ចីវិញគប់មិនបាច់ទេតែខ្ចីស្អីចូលធ្វើការមិនតាន់បានប្រហែលថ្ងៃផងមិនដឹងជាខ្មាស់ស្អីទេខ្មាស់ស៊ីបានទេព្រោះតែអាខ្មាស់ច្រលនឹងហើយបានជាមិនទៅរកម៉ែទាំងតែម៉ែបងមានលុយច្រើនសឹងអីខ្ញុំថាឲ្យទៅរកម៉ែទៅណាតែយកលុយមកឲ្យខ្ញុំតាតាបងប្រាប់ហើយថាបងមិនតែយកទេទៅទៅវិញបងធ្វើការហើយណាចិត្តរំក្បាលកើតអែទីរបស់របស់វាមិនមែនថាប៉ាអារបស់នេះវើយលុយនេះវាឲ្យយើងរាល់ថ្ងៃហ្នឹងគឺយើងយកទៅទិញស្រាទិញថ្នាំផងអស់ទោះយើងយកទៅទិញរបស់របរអស់ហ្នឹងក៏វាមិនល្បីដែរបើរត់ថ្ងៃសម្លេងវាដូចឆ្កែទេមនុស្សស្រីរងមួងតែងតែធ្វើជាគំរូបង្ហាញភាពក្លូខូឡាជែនស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិអូគូឡេនទឹករ៉ែធម្មជាតិសម្រាប់សុខមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមួងតែងតែធ្វើជាគំរូបង្ហាញភាពតូចចូលទៅលើកទឹកចិត្តវាថាវាបង្ការជាមួយណាអានងងនោះឈឺទៀតមកវាមិនស្ដាប់ទេវាមិនស្ដាប់យើងចង់ក្រោយយើងបោកវាទៅតអស់ប៉ៃអញប៉ៃបោកអញមែនចុះអារៀលហៅពីកាហើយមិនសួរអញថាអញមកពីកាលេអញខ្ញុំសួរពួកអីថាប៉ៃបោកអញមែនហៅថាអញបោកព្រោះតែអញចង់បានលុយហើយអាល្ងងអផាហើយល្ងងអញបោកខ្លួនឯងតើអផាតែស្ដាប់ណាកូនឆ្កែគេនិយាយត្រូវហើយហ្នឹងកូនសម័យខ្ពស់ពេកចង់ច្រៀងតែសំឡេងហ្នឹងដូចឆ្កែលូហើយលោកដែរឲ្យពួកយើងរហូតមកពួកយើងយកទៅចាស់ឲ្យអាល្ងងម៉ែឯងមិនស្ដាប់ហ៎បែរជាស្ដាប់មិត្តភ័ក្ដិរបស់ឯងវិញហើយនេះហ៎ល្ងងដូចគោអញ្ចឹងអាល្ងងអើយប៉ស៊ីប៉ែពួកឯងពិតជាថោកទាបហ៎ហើយចំនឹងឯងថាថោកទាបបាត់គឺពួកឯងហ្នឹងតែពួកឯងមិនស៊ីលុយអញហ៎ពួកឯងសំជាមិត្តថោកទាបហ៎តែយកលុយយើងទៅចាយតែខ្វល់ហើយកំភៃពីទីវិញចោះទៅញ៉ាប់លីថាបួយហ្នឹងលេងឆ្នាំស្ដាប់មើលអារៀលបានបាញ់ទៅវិញពូហៃអស់លុយអញបោកទៀតពីក្រៅអីក្មេងងងក្មេងភ្លើស្រីអញ្ចឹងសោះតាំងខ្លួនខ្លួនឯងជាតារាល្បីមកចោលម៉ែតាមបាត់ភ័ក្រ
tôi phải tới bên rau mai ấy nhá. Không mai ai tôi phải trốn này cho đất. Ấy nhỉ ha. Xong tới đám này ai chẳng ấy. Hả luôn. Mà chứ. Qua chẳng ai. Qua thọc tiếp. Qua chẳng ai. Qua cho lên một xoan anh với nhá. Mà con đừng khói mà. ខ្ញុំទៅការលុយទិញរបស់របរទៀតណាបងពិសីស្ដាប់បងសិនណាមួយរយៈនេះយើងមិនអាចចាយលុយខ្ជិលខ្ជាយបាននេះព្រោះអីបងត្រូវគេបានបញ្ឈប់ពីការងារហ៎គេបញ្ឈប់ពីការងារមែនទេគេបញ្ឈប់ពីការងារបើគេបញ្ឈប់បងឯងពីការងារតើខ្ញុំបានលុយឯណាទិញស្បែកជើងទិញកាបូបហើយណាអាហារប្រចាំថ្ងៃទៀតនេះបើឆ្កួតទេបងខ្ញុំចង់ចឹងដែរតែនេះមកពីមួយរយៈនេះបងកំដរអនច្រើនពេកទៅគេបញ្ឈប់បងពីការងារបែបនេះនេះបងឯងចង់ថាមកពីកំហុសខ្ញុំមែនមែនចឹងទេពិសីបងគាត់តែចង់ប្រាប់អូនតាបាញ់និយាយច្រើនទេឆាប់មករកលុយឲ្យខ្ញុំមកខ្ញុំត្រូវការលុយបងប្រាប់អូនឯតាថាអូនធំជាងណាបងនឹងរកការងារធ្វើបងមិនឲ្យអូនពិបាកទេណាមិនបាច់ទេខ្ញុំនេះរស់ខ្វះលុយមិនបាច់ទេពិសីអូនចឹងទៅណាខ្ញុំទៅរកលុយខ្លួនឯងព្រោះថាបងឯងនេះគ្មានសមត្ថភាពចាប់ខ្ញុំទេពិសីខ្ញុំទៅយ៉ាងនេះណាចាំបងទៅរកការងារខ្លួនឯងបងនឹងរកការងារថ្មីបងមិនឲ្យអូនពិបាកទេពិសីណាបងបងឯងមិនចង់ខ្ញុំពិបាកក៏ទៅរកលុយពីម៉ែបងឯងមកឲ្យខ្ញុំមកបងប្រាប់អូនឯតាបងមិនចង់ទៅពឹងម៉ាក់បងទេបងឯងរកលុយតែចាយតែខ្លួនឯងបានពេលណាបងឯងរកបានបងប្រាប់ខ្ញុំមើលគឺស្អីណាស្អីបងនឹងធ្វើការណាឯងមិនបាច់ទេខ្ញុំទៅរកលុយខ្លួនឯងវិញខ្ញុំមិនចង់ពឹងពាក់បងឯងទៀតទេសេតែតែតែខ្ញុំបានដំណឹងមកហើយមានអីក៏ឆាប់និយាយមកគឺរាយក៏ពិបាកមែនក៏បានធ្វើការងារសំណងហើយចំណាយរាវិញក៏តម្រូវការងារបានធ្វើត្រៀមចាំបន្តទៅបាទចា៎ឯងមិនចាំបាច់រៀបរាប់និយាយជាមួយយើងច្រើនទេឯងមានឃើញអារ៉ាយអត់អារ៉ាយណាប្រពន្ធវាយើងជានាងរៀបចំទុកដាក់ឲ្យឯងឯងក៏ដឹងស្រាប់ដែរវាស្រឡាញ់សង្សារវាសង្ងប់ហើយឯងមិនមែនមិនដឹងទេនៅផ្ទះជាមួយគ្នាប៉ុន្តែឥឡូវវាការជាមួយគ្នាឃើញវាស្រឡាញ់គ្នាដល់កម្រិតណាអត់ហ่ะណែរត់ថ្ងៃហ្នឹងអ្នកណានៅជាមួយអ្នកណាចិត្តជាងគឺគេស្រឡាញ់អ្នកហ្នឹងខ្លាំងហើយម៉េចឯងចង់បានប្រពន្ធឯងចង់ការតែឯងរឹងរូសអញ្ចឹងណែ
ឯងរឹងឯងកាត់តាមប្អូនឯងហ៎ឯងធ្វើបងគេច្រឹងចឹងមែនទេម៉ែអើបើមិនចឹងល្អឯងតើចូលមកផ្ទះដោកអាយតើខ្ញុំមកធ្វើតាមឯងខ្ញុំមិនងងដូចទីណាបងឯងណាម៉ែម៉ែដាក់នេះម៉ែកូនចង្រៃអាកូនក្បាលរឹងអាកូនថោកទៀតសំណាងឯងដែលពីរនាក់ឯងមិនក្បាលរឹងដូចវាបើសិនជាឯងទាំងពីរនាក់ក្បាលរឹងដូចវាយើងនិយាយអីមិនស្ដាប់ហ៎យើងនេះប្រកាសជាដាច់ខ្យល់តាំងត្រង់ស្លាប់ម្ខាងនេះបានទៅនំគ្នាទាំងមុខទឹកពោះតែมันนึกจะไปชื่อบ่บ่นาเด้ไผไผก็โจบเตียยังติดนะอาก้นจังไรนูมันนึกก็บ้านอาเรียก้นจังไรมาตึกมาตามมีมั้ยบ่ตื้อเด้ล่ะบ่วีมันสร้างเอาวีตื้อๆมันจะมาจะตามเราวีตลอดมาวิ่งเด้ตื้อชับตะยอล้านนะบ้านมั้ยสบายตังแมนหรือบริโลตามแบบธรรมชาติโอคูเลนตักอะไรธรรมชาติสำหรับสุขภาพเนี่ยนังมนุษย์จิตที่สละลังระบอบเนี่ยมนุษย์ใส่รังมวงตั้งแต่ทวีที่คุ้มรู้บังหันเทียบต้องเป่าแป้งเยอะเลยร้อนเลยคุณมึงรามแมนมึงรามแมนดะเออพี่ใส่ตาราตาสมรงราซะโอ้มาทําไงไงบ่คําคําจําอ้นนี่เอาเธออ้นจังอันเกชื่อน่ะเก
នេះជាណាគេផ្សេងគឺសង្សារចាំងសង្សារចាំងសង្សារចាំងមិនយាពួកយើងទៅបាយគ្នាណាពីស្អីអូខ្ញុំភ្លេចថាយើងអត់តន់បាយគ្នាអញ្ចឹងយើងបាយគ្នានឹងមកអើស្អីអូកុំនិយាយលេងខ្ញុំមិនបាននិយាយលេងទេខ្ញុំនិយាយមែនប្រហែលថ្ងៃដែលខ្ញុំមកនៅមួយបងគឺខ្ញុំមានសង្សារថ្មីហើយបងឯងមើលខ្លួនឯងពេលនេះមើលមានស្អីខ្ញុំពឹងពាក់បងឯងមកទៀតអូនយាយរឺយូររបស់ពេលនេះអូនទៅខកហើយបងក៏បងខាងនេះធ្វើយ៉ាងនេះបងឯងអូនរស់ស្រួលណាស់រស់ស្រួលរស់ស្រួលអញ្ចឹងហ៎សង្សារស្អីមានលុយសុខបីទិញស្បែកជើងកបោប្រែប្រែខ្ញុំផងម៉ែក៏កាត់ការចោលទៀតបងឯងគិតអីថាបងឯងរកការងារភ្លាមបងឯងមានលុយឯងចាយភ្លាមយើងបែកគ្នាទៅកុំមកពាក់ព័ន្ធនឹងខ្ញុំទៀតចុងកាត់ការកាត់ការមានអីមិនហើយមិនបងរាហត់ទិញផ្ទះអញ្ចឹងពិសីពួកយើងបែកគ្នាណាបងសាយអូនខឹងណាអូនអូនរស់ស្រួលណាពិសីណាចឹងសុំមកលវិលរវល់ស្រីយើងទៀតបើបងឯងមករវល់ជាមួយខ្ញុំទៀតណាខ្ញុំដឹងពលាចាស់បងឯងហីពលាច្បាស់ហើយកុំមករវល់ទៀតពិសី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 សុំតបពិសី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 បងណៃអើនេះបងណៃដាំបាយឆ្អិនហើយអូនទៅញ៉ាំបាយទៅបងទៅធ្វើការអើគឺឈប់សិនបងណៃគឺថាបងណៃមិនចាំបាច់ទៅធ្វើការទៀតទេណាមែនអូនខ្លាចបងហត់ណាអើគឺមិនមែនចឹងទេណាបងណៃតែអូនចង់ឲ្យបងណៃទៅសុំលុយម៉ែវិញណាពីបានច្រើនជាងណាបងណៃណាបងប្រាប់អូនឲ្យតាថាបងអត់ទៅសុំទេបងអាចចិញ្ចឹមអូនបានតើបងមានការងារធ្វើអីតើបងរាយាអូនដឹងណាថាបងមានការងារធ្វើតែបងគិតតែមើលថាការងារដែលបងធ្វើនាងវាបានប្រមាណទៅក្នុងមួយថ្ងៃនោះណានៅបងថ្លៃជួបផ្ទះណានៅបងថ្លៃលុយការប្រាក់គេអូនថាវាក៏យូរល្មមដែរហើយណាអូនថាម៉ាក់បងប្រហែលជាលែងខឹងហើយអាចនឹងចិត្តតន់ឲ្យលុយបងខ្លះខ្លះដើម្បីធ្វើដំតន់រកស៊ីទៀតណាបងរាយទៅតន់ណាណាណាបងរាយណាណាបងទៅទេបងចេះពីគាត់តែខ្លួនហើយមកសុកសុកឲ្យបងទៅសងគាត់អង្គិតមើលថាសមអត់រឿងលុយក៏អញ្ចឹងដែរថ្ងៃបងទៅធ្វើសំណងល្ងាចបងទៅបរៀនកូនគេអូនដឹងអីតើឲ្យតែបងពីកាយភាសាបងរាយអាតែថាលុយនឹងយើងប្រាប់គ្រប់គ្រាន់ទេណាបងកុំធ្វើតែតាមចិត្តខ្លួនឯងខាងពេកបងធ្វើតាមអូនប្រាប់ម្ដងទេណាអូនហ្នឹងនិយាយតែតាមចិត្តខ្លួនឯងបានណាបងធ្វើការថោយធ្វើដូចជាឯងឆ្លាតខ្ញុំងងមិនថាទេតែមិនអីនោះទេយើងមានវិធីសាស្ត្រហើយឈាមត្រូវតែខាត់ជាងទឹកស្រាប់ទៅហើយ
Collagen ស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិ Oculen ទឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមងតែងតែធ្វើជាគំរូបង្ហាញភាពគេឲ្យហើយហើយចាំថ្ងៃណាកូនទំនេរកូនទៅជាមួយម៉ែម៉ែតែខ្ញុំណែឯងពីរនាក់អាគួរតែចុងឆ្នាំនឹងយកកូនទៅព្រោះថាឯងទាំងពីរនាក់ហ្នឹងរៀបការយូរហើយហេឯងត្រូវតែរៀនគូបន្ថែមវាណាស់ឯងធម្មតាធន់ចងប់ឯងតែតាមរៀនគូស្អីទៅអូនោះហត់តែធំទៀតម៉ែខ្ញុំមិនមែនដូចបងរាយនឹងរាយចាំតែតាមតែឯងរហូតណាបាត់មាត់របស់ឯងហើយឯងស្លាប់យើងណាដឹងតែម្យ៉ាងគឺឯងត្រូវតែមានគូបន្ថែមលើអត់មើលឈឺមែនពួកឯងបានបាយទឹកហើយនៅស្មន់ណាប្រមាថសមត្ថភាពខ្លួនឯងត
ឲ្យសារតែបែបហ្នឹងទៅយើងមិនឲ្យកូនយើងយកនាងឯងធ្វើជាប្រពន្ធហើយកូនរបស់យើងនេះវាចូលចិត្តខ្លាំងណាស់វាចូលចិត្តរបស់ដែលស្អុយស្អុយរបស់ដែលរលួយរលួយអញ្ចឹងហើយទៅវាគិតមិនផុតយើងក៏បណ្ដោយវាតាមកម្មវាទៅបាទនេះណាម៉ែហើយនាងចាប់ទៅវិញទៅហើយក៏មកទីនេះទៀតយល់មិនទៅខ្ញុំមិនទៅណាទាំងអស់ហ្នឹងខ្ញុំត្រូវតែបានលុយចំណាយមករាយសិនឆាប់ឲ្យលុយមកខ្ញុំភ្លាមណាឲ្យលុយមកចាំនឹងឯងស្លាប់សិនចាំយើងយកលុយយកទៅឲ្យនឹងឯងហើយបើសិនជារាយនេះវាចង់បានលុយឲ្យវាមកយកពីយើងហើយយើងឲ្យលុយវាបានលុះត្រាតែវានេះរុញក្បាលនឹងឯងចេញផុតពីវាបងរាយហ្នឹងឯងរុញក្បាលខ្ញុំចេញមកឯងបងរ៉ៃមិននឹងអាចរុញក្បាលខ្ញុំចេញបានទៅបើបងរ៉ៃនេះណាស្រឡាញ់ខ្ញុំងើបក្បាលសឹងតែមួយរួយផងនឹងណាម៉ែអើបើអារ៉ៃវាស្រឡាញ់នឹងឯងខ្លាំងហើយវាបាត់មុខនឹងឯងមិនបានណាវាកុំសង្ឃឹមថាបានលុយពីយើងឯសោះយើងសុកចិត្តយកលុយយើងនេះយកទៅឲ្យកូនប្រសាររបស់យើងក៏យើងមិនឲ្យវាដែរផ្ដាំតាមនឹងឯងតែប្រាប់អារ៉ៃនឹងផងណាក្បាលអើមិនឲ្យក្បាលអើហើយចាំមើលទៅថានាងធីតានេះវាធ្វើស្អីបានខ្លះអញ្ចឹងដែរបើសិនជាអារ៉ៃវាមកទាលុយពីឯងកុំឲ្យវាសោះឲ្យវាមកយកពីយើងតែខ្លួនឯងលើហ៎ចាំហើយវ៉ាវ៉ាឈប់វ៉ាឈប់ឈប់អារ៉ៃឯងមកវិញហើយបងមកទៅបងទៅណាចេញញោមសាញ់ញោមសិនងរ៉ាងរ៉ាបងចង់សម្រាប់ខ្លួនណាម៉ែអារ៉ាចង់សម្រាប់ខ្លួនមកម៉ែមកទៅមកទៅទៅមកទៅមកខ្វះគេបានទេចុះយើងរស់ខ្វះពួកឯងបានមែនណាឯងទុកចិត្តស្លាប់ដើម្បីវាចុះឯងមិនគិតថាចង់រស់ដើម្បីយើងជាម៉ែឯងទេអីហ៎ឯងចង់ទៅណាហ្នឹងអ្ហាទៀលអរិយាថ្ងៃក្រោយឯងកុំធ្វើចឹងទៀតលើអត់បាទឯងដឹងអត់ថាបាត់កំពូលក្មេងដូចជាឯងនៅក្នុងឯងដឹងថានៅក្នុងផ្ទះវាស្ងាត់ណាអត់ចាំសិនមានរឿងធំអីចេះមានរឿងអីគឺរ៉ាយអត់មានរឿងទេអរ៉ៃមានរឿងនេះឯងទៅឈួរស្អីហ្នឹងហ៎មិនបាននិយាយអញ្ចឹងអូយុគ្រីឯងចង់ធ្វើស្អីកូនយើងលើអានេះវាបាយទីតាឲ្យគ្រីស្លាប់ទៀតHey
ដាក់ម៉ាក់គុំមើលរំលងការយកចិត្តទុកដាក់បាច់គិតថាជាសម្ពាធពេលម៉ាក់ស្ដីប្រដៅបាច់គិតថាប្រកាសសេរីមកចាំឲ្យគុំអូ